ត so, ាមពិតមកពីអញ្ចឹងសោះបងប្អូនបាទរ៉ូទ្រីโกដែលជាខ្សែប្រយុទ្ធកម្ពុងតែឡើងជើងរបស់ក្រុមអត្រីសរៀលマ ட் រິດថាការសុទ្ធចោលមួយគ្រាប់របស់គេហើយប្រើスタイルស៊ូរបស់កីឡាករคริสเตียណូរូណាល់ដូនេះគឺដោយសារតែមូលហេតុបែបនេះសោះរ៉ូទ្រីโกដែលជាខ្សែប្រយុទ្ធកម្ពុងតែឡើងជើងមួយរូបរបស់ក្រុមអត្រីសរៀលマ ட் រິດនិងក្រុមជម្រើសជាតិប្រេស៊ីលបាទកាលពីយុគមុននេះគឺគេបានប្រើスタイル Zuba របស់កីឡាករ Cristiano Ronaldo ដែលជាវិរៈបរិយារបស់ក្លឹបមួយនេះតែម្ដងបន្ទាប់ពីរូបគេបាទរកក្របបាល់មួយគ្រាប់តតល់ជាមួយនឹងក្រុម Tokyo Chelsea បាទកាលពីរាត្រីយប់មិញនេះជាការប៉ិនខ្លាំងណាស់បងប្អូននៅក្នុងការប្រកួតជើងទី2ក្នុងក្របខ័ណ្ឌ UEFA Champions League បាទគឺក្រុមអធិរាជសរៀលマ ட் រិដពិតជាធ្វើបានល្អខ្លាំងមែនតែនដោយអាចយកឈ្នះទៅលើក្រុមបាតាវខ يو ឆែលស៊ីក្នុងលទ្ធផល2ទល់នឹង0មែនតែនទៅបើយើងសរុបទាំងពីរជើងប៉ូលគឺជើងទី1និងជើងទី2ក្រុមរៀលマ ட் រិដបាទគឺយកឈ្នះទាំងស្រុងតែម្ដងដោយមិនមានការតដៃរួចឡើយក្នុងលទ្ធផលរហូតដល់ទួល4ទល់នឹង0ដូច្នេះបាទជួយឲ្យក្រុមអធិរាជសរៀលマ ட் រិដឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយនៃពានរង្វាន់ UEFA Champions League មែនតែនទៅ ការពីយុគមុញបាទពីរគ្របរបស់ក្រុមអត្រេសគឺសំស្ងតើជាការរកគ្របបាល់បានដោយកីឡាកររ៉ូទ្រីโกទាំងអស់ហើយសួរថាវាអេមទេបាទគឺអេមខ្លាំងណាស់អ្នកវាយក៏ដាច់បាទអ្នកអ ান্ডার ក៏ចូលយ៉ាងណាមិញតកតងជាមួយនឹងការសុទ្ធបញ្ចោទទីឲ្យប្រាស្ទាយ ዙ របស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបាទការពីយុគមុននេះកីឡាកររ៉ូទ្រីโกបាទដែលជាខ្សែប្រយុទ្ធវ័យក្មេងរបស់ក្រុមជំរឿចិត្តប្រេស៊ីលនិងក្រុមអត្រេសរីម៉ាត្រីតក៏បានធ្វើការបកស្រាយទៅកាន់សាព័រមៀនយ៉ាង ដូច្នេះថាតាមពិត២ដំបូងខ្ញុំបានគិតថាខ្ញុំនឹងអបអរក្របាល់ដោយス ্লাই ជង្គង់ប៉ុន្តែក្រោយមកខ្ញុំបាននឹកឃើញដល់និមិត្តរូបរបស់ខ្ញុំគឺកីឡាករ Cristiano Ronaldo គាត់គឺស្ថិតនៅក្នុងឌួងចិត្តខ្ញុំជានិច្ចនេះគឺជាការលើកឡើងរបស់ Rodrigo បាទចំពោះការប្រើ Style អបអរតាមកីឡាករ Cristiano Ronaldo កាលពីមុនគូបានចាប់ផងដែរថាសម្រាប់ក្រុម Real Madrid បានកក់កៅអីឡើងទៅកាន់វគ្គពាក់កណ្ដាលប្រដរួចរាល់ហើយដោយពួកគេកំពុងតែចាំបាទការប្រកួតនៅរាត្រីនេះវេលាម៉ោង2រំឡងអធ្រាត្រជាមួយនឹងក្រុមបាទ MKU Manchester City 2និង FC Bayern Munich ដោយការប្រជែងទី1គឺក្រុម MKU Manchester City បានយកឈ្នះទៅលើក្រុម FC Bayern Munich ក្នុងលទ្ធផល3-0ហើយនៅក្នុងយប់នេះថាតើក្រុម FC Bayern Munich អាចវិលបកយកឈ្នះទៅលើក្រុម MKU បានឬអត់យើងនឹងរងចាំទស្សនាទាំងអស់គ្នាហើយថាតើក្រុមមួយណានឹងឡើងទៅជួបក្រុម Atletico Real Madrid នៅវគ្គ4ក្រុមបាទដឹងតែក៏ក្រៅក្រោយបងប្អូនអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទ admin Kon Ba Si <laughs> បាទជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀត comple ជួយចុច follow page កូនបាស៊ីម្នាក់មួយផងដើម្បីតាមដានព័ត៌មានរหัสទាន់ចិត្តបាទអរគុណ